ជួបជាមួយនឹងកីឡាករថៃឃុំពីជិតឃុំផាន់មួងគឺផ្ដួលឲ្យសន្លប់នៅក្នុងទឹកទី4ឥឡូវនេះកំពុងតែថ្វាយបង្គំគ្រូរបៀបព្រះលក្ខណ៍ពត់សីមាជាកូនសិស្សរបស់លោកសៅសានសៅយ៉ាន់និងជានាគាមកពីក្លឹបសៅយ៉ាន់នាគាអរលោកលោកស្រីនៅក្នុងកញ្ញាសូមណែនាំឲ្យស្គាល់អ្នកប្រដាល់មកពីខេត្តបន្ទាយមានជ័យសកទីរីឯមង្គលខៀវគឺមានវ័យ18ឆ្នាំកំពុងមួយម៉ែត្រ66ទម្ងន់56គីឡូក្រាមដូចគ្នាគេមានស្រុកកំណើតក្រុងបានណាក្រុងទេពមហានគរព្រះរាជាណាចក្រថៃគេធ្លាប់ឆ្លងកាត់នៃការប្រកួតបានប្រាំបីដងហាសប្រាំមួយដងគេឈ្នះម្ភៃមួយដងគេចាញ់ម្ដងគេស្មើនិងធ្លាប់ផ្ដួលដៃគូឲ្យសន្លប់នៅលើសង្វៀនដប់ប្រាំដងប្រកួតចុងក្រោយជាមួយកីឡាករកម្ពុជាចាន់ស៊ីណាតចាញ់សន្លប់នៅក្នុងទឹកទី1ឥឡូវនេះកំពុងស្វែងបង្គំគ្រូរបៀបព្រះលក្ខណ៍ព
Thai KroPeth Sit Jarchat Ba Ba Tesnik Chun Jati Mitrai Ba Tuk Pi Nea Ni Kuh Chlong Kat Nai Chum Ti Mui Nea Da Ban Bai Pun Tuk Ba Kuh Sok Thi គេមានបីពិន្ទុនៅក្នុងដៃហើយសម្រាប់ក្រុមភេទគេមានតែមួយពិន្ទុទេគឺចាញ់ចាញ់សន្លប់ទៅទៀតបាទត្រៀមត្រៀមត្រៀមប្រឹងប្រៀបប្រកួតគូទី3គឺជាគូប្រកួតវិលជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនគូបូតាទឹកទី1រ៉ាវ៉ាន់បាទទឹកទី1រ៉ាវ៉ាន់សុកធីកីឡាករព្រះរាជាណាចក្រកម្ពុជាមកពីខេត្តបន្ទាយមានជ័យ មានបីពិន្ទុនៅក្នុងដៃហើយហើយសម្រាប់មង្គលគៀវកីឡាករព្រះរាជាណាចក្រថៃបាទគេមានតែមួយពិន្ទុក្នុងដៃទេគឺចាញ់បាទជុំទី1ថ្ងៃនេះជុំទី2របស់គេចាំមើលអ្នកណាដែលបានបីពិន្ទុបន្ថែមបាទជាដកានេះក៏សូមបាទជំរាបជូនមកដែរបាទអាដាមសេនីតួអួងសុភ័ណនាយរងនាយកដ្ឋានសរុបអគ្គលេខាធិការក្រសួងការពារជាតិ បាទឧបត្ថម្ភដល់ក្លឹបសានសៅយ៉ាន់នេគីចំនួន200ដុល្លារហើយប្អូនប្រុសមកនៅរាជធានីភ្នំពេញឧបត្ថម្ភដល់ក្លឹបសានសៅយ៉ាន់នេគី100ដុល្លារលោកហេងអាជីវករលក់សាច់ជ្រូកនៅភូមិចំការជែកភូមិភ្នំធំស្រុកមង្គលបុរីឧបត្ថម្ភ20ម៉ឺនរៀលដល់ក្លឹបសានសៅយ៉ាន់នេគី ពំប្រងែតនៅភូមិចំការជែកភ្នំធំស្រុកមង្គលបរិយឧបត្ថម្ភ10ម៉ឺនរៀលដល់ក្លឹបសានសៅយ៉ាន់នេគីបាទសូមអរគុណយ៉ាងជ្រាលជ្រៅដល់អ្នកឧបត្ថម្ភទាំងអស់ដល់ក្លឹបសានសៅយ៉ាន់បាទបាទទឹកទី1ឃើញថាទស្សនិកជនមកស្រែកហូយ៉ាងកងរំពងតែម្ដងបាទគ្រប់គ្រងនៃការប្រកួតបាទវាសន្សំបន្ទុក ដើម្បីដណ្ដើមខ្សែក្បាត់គូបតារដូវការថ្មីនៅក្នុងប្រភេទតង្កូនហាសប្រពីរគីឡូក្រាមអាយ៉ាអញ្ញាកដាកាត់ដៃកលុកធុនសភាឆ្វេងស្ដាំរបស់សុកធីបាទគាត់ជើងក្រោមនឹងចង់អត់ស្រួលដែរមិញអើទាត់ឆ្វេងពីក្រុមភេទទាត់ក្រោមសៅបាទសុកធីទាត់ក្រោមមកជើងទៀតសុកធីអូយទាត់ក្រោមទៀតអាយ៉ាអត់ចង់ស្រួលចូលទាត់ក្រោមបាទ ចង់មកម៉ាក់ចន្ទុលរបស់អីអើយក្រុមភេទទឹកទី1ត្រមាណេមកជើងទៀតហើយអាយ៉ាយ៉ារួមសិនបាទសក្រប1បាទភូមិសុភីនេះជើងធំធំមែនតើ
4 5 ទឹក ទី 1 រាប់បាត់ ហើយ 7 មិនដឹងថា រួចផុត ពី ទឹក ទី 1 ឬក៏ យ៉ាង ណា ទេ ក្រពេត បន្ត ការ ប្រកួត បាទ បាទ ឥឡូវ នេះ សុកធី គេ ដឹង ហើយ ទាត់ ក្រោម សុកធី ទាត់ ក្រោម ទៀត អូយ បាទ ស្មត់ មែនទេ ណា បាទ សូម សរសើរ ការ តស៊ូ របស់ ក្រពេត ទាត់ ក្រោម សុកធី ឆ្វេង ឆ្នាំ ឆ្វេង កែង សុកធី កែង ឆ្វេង ទាត់ ក្រោម Rob Madong did a Yua Chun Chue. 2 3 Balane 4 Cho Chung Pui Le Chang Ban 6 7 Not the odd mother 8 But I'm the Kun Tet Balane Ban Jump the Ti Muay Tuk Tuan Tuk Tuan Krun Tuk Ti Pi Ku Wul Chung San Sam Pantu Ravien Kampuchea Chamoy Nung Thai ទឹកទី2 มาอธิบายต่อទៀតช่วยสนามរបស់សុកធីកាកាទាត់ផ្ដួលរបងអត់អីងើបបានស៊ូមែនក្រពេតបាទមួយជើងទៅហើយអាយ៉ាក្រារាប់ហើយតរាប់ហើយរាប់ហើយ 2 มวยเจิงช่วยរបស់ក្រពេតមួយជើងស្ដាំរបស់សុកធីមកខ្លាំងមែនមែនមួយជើងទៅហើយអញ្ញាកណាកវីហើយអូអាំសូរីអញ្ញាកណាថាអាំសូរីខោធន់ណាស់ក្រុមជន្ទ្រាំមកសុំសុំអញ្ញាកណាថាបញ្ចុះបាយបាទទុកទៀតអាចគ្រោះថ្នាក់ធ្ងន់ជាងនឹងដែរហើយអាចបាក់ជើងមកអត់មានសោះគុណមែនតើសម្រាប់ព្រឹត្តិការណ៍ជើងឯកប្រដាល់លេខ 1 របស់គូបូតាសូមបញ្ជាក់ផងដែរថាបងប្អូនជាទីគោរពបៃបន្ទុបន្ថែមបានទៅលើសុកទីរហស្សនាមរបស់គេកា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 បាទហើយក៏ព្រេចណាបងប្អូនជាទីគោរពចង់តាមដានស្ដាប់នីតិបដាល់គូបូតាឬក៏ចង់ដឹងអំពីផលិតផលគូបូតាយ៉ាងច្បាស់ការឬក៏ចង់យល់ដឹងអំពីនីតិចរាចរណ៍លើផ្លូវគោករងថ្ងៃនេះក៏ភ្លេចបើកស្ដាប់វិទ្យុប្រជាជន FM 91.00 សុកទីសុកទីជំនះលើកីឡាករមង្គលខៀវដោយលោកអញ្ញាកណ្ដាលបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី 2